សាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាបានសម្រេចផ្តល់ជំនួយជាសម្ភារៈសម្រាប់ជួយដល់ប្រជាពលរដ្ឋកម្ពុជាដែលរងគ្រោះដោយសារទឹកជំនន់មានទឹកប្រាក់ចំនួន 5000ដុល្លារសហរដ្ឋអាមេរិកទៀតនៅក្នុងពិធីចុះហត្ថលេខាផ្តល់ជំនួយនេះដែរដែលបានធ្វើឡើងនៅទីស្តីការក្រសួងនាព្រឹកថ្ងៃទី3ខែវិច្ឆិកានេះអាយរ៉មអបនាយករដ្ឋមន្ត្រីហៅនំហុងក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនិងប្រជាជនចិនដែលតែងតែផ្តល់ជំនួយមនុស្សធម៌ក៏ដូចជាជំនួយសម្រាប់ការអភិវឌ្ឍដល់ប្រជាពលរដ្ឋកម្ពុជាអាយរ៉មអបនាយករដ្ឋមន្ត្
vinh nâu pê đê tức sọ chô cơ đô chi vị thiên đại ca chỉ trán xâm rạp co sang nâng sạ lần vinh rồi hết thác rạch nạ xâm phuẩn đai tụ tù rong ca khối khát đòi xa tức chấm đôn chân nằm nì nơi khổng ọc ca nụ đái ai dạ đông pham kèng xí ai dạ kẹt rồi tụ trần bà trăm Campuchia ban xâm đánh ca sọc xa đáy chùm pua Paul Pahpol nâng ca khối khát đòi xa tức chấm đôn chân nằm nì nơi khổng bà tích Campuchia ອາຍຍະດອມອາຍະກະຣັດຕະຕູດກໍບານເວດດໍາໄລຄະພູຈົມພູການຄັດຄອມປຶງປາຍຂອງອະຍາທົ່ວມູນຖານກົບລໍາດັບຖານະຂອງລັດຖະພິບານກຳປູເຈຍຂອງການຊ່ວຍສົງຄູປະຊາປະຣັດໄດ້ຮ່ວມຄູດ້ອຍສາຕຶກຈໍານວນ